អាមេរិកពង្រីកកម្លាំងយោធាត្រៀមការពាផេឡូស៊ីក្រោយតបចិនប្រមានប្រឆាំងដំណើរទស្សនកិច្ចតៃវ៉ាន់អគ្គរដ្ឋទូតចិនប្រចាំអង្គការសហប្រជាជាតិលោកសាងជុនបានលើកឡើងថាដំណើរទស្សនកិច្ចរបស់ប្រធានសភាដំណាងអាមេរិកគឺលោកស្រីណានស៊ីផេឡូស៊ីទៅកាន់កោះតៃវ៉ាន់នឹងប៉ះពាល់ទៅដល់ទំនាក់ទំនងចិននិងសហរដ្ឋអាមេរិកលោកស្រីផេឡូស៊ីដែលបច្ចុប្បន្ននៅសង្គមបូរីត្រូវបានប្រភពមួយចំនួនបានរាយការណ៍ថានឹងធ្វើទស្សនកិច្ចទៅកាន់កោះតៃវ៉ាន់នៅថ្ងៃទី2នៃខែសីហាគណៈដាល់សហរដ្ឋអាមេរិកបានអាង ខ្លួនមិនញញើតចំពោះការព្រមានរបស់ក្រុងប៉េកាំងថាយុធាជិននឹងមិនអបដៃចូលមើលនោះទេបើប្រធានសភាដំណាងអាមេរិករូបនេះបន្តធ្វើដំណើទៅតៃវ៉ាន់លោកសាងបានប្រាប់សនសិទ្ធសាព័ត៌មានមួយនៅថ្ងៃទី1ខែសីហាថា ដំណើរទស្សនកិច្ចបែបនេះគឺពិតជាគ្រោះថ្នាក់ខ្លាំងណាស់ហើយក៏បង្កហេតុខ្លាំងណាស់លោកក៏បាននិយាយថាដំណើរទស្សនកិច្ចបែបនេះរបស់លោកស្រី Pelosi មិនគួរប្រៀបធៀបទៅនឹងដំណើរទស្សនកិច្ចលើកចុងក្រោយដែលប្រធានាធិបតីអាមេរិកបានធ្វើការកោះដោយទីមទាដោយទីក្រុងប៉េកាំងនៅក្នុងឆ្នាំ1977 លោកហ្សាងបានប្រាប់មកកាន់អ្នកយកព័ត៌មាននៅទីក្រុងញូវយ៉កថាទំនោរទៅរកឯកក្រេជភាពរបស់តៃវ៉ាន់កំពុងតែកើនឡើងបន្តទៀតប្រសិនបើយើងមិនចាត់វិធានការសំស្របដើម្បីបញ្ឈប់វាស្ថានភាពអាចពិបាកនៅគ្រប់ក្រងលោកបានជំរុញឲ្យទីក្រុងវ៉ាស៊ីនតោនគោរពទៅតាមការប្រកាសជាតិរបស់ខ្លួនចំពោះគោលការណ៍ចិនតែមួយដែលប្រធានាធិបតីអាមេរិកលោកជូបៃដិនបានលើកឡើងជាថ្មីនៅក្នុងអំឡុងពេលការហៅទូរស័ព្ទជាមួយនឹងមេដឹកនាំចិនលោកស៊ីជីនពីងកាលពីសប្តាហ៍មុន យោងតាមការចុបផ្សាយរបស់កាសែតជប៉ុន Nikkei Asia យោធាអាមេរិកកំពុងដាក់ពង្រាយកម្លាំងយោធារួមទាំងនាវាបទឹកយន្តហោះនិងយន្តហោះធំៗខិតទៅជិតកោះតៃវ៉ាន់មុនពេលដំណើរទស្សនកិច្ចរបស់ប្រធានាធិបតី Nancy Pelosi កំពម្លាំងយុទ្ធារបស់កងទ័ពជើងទឹកអាមេរិកនៅក្នុងនំបន់រូមៀននាវាផ្ទុកយន្តហោះ USS Ronald Reagan ដែលបានវិលត្រឡប់ទៅកាន់សមរភូមិវិញបន្ទាប់ពីបានចូលសមតនៅតំបន់កំពង់ផែសង្ហៈបុរីកាលពីសប្តាហ៍មុននាវាចម្បាំង Amphibious USS Tripoli ដែលនៅជិតកោះ Okinawa និងនាវាចម្បាំង Amphibious USS America ដែលត្រូវបានបញ្ជូនបន្តទៅកាន់ Saibu នៃប្រទេសជប៉ុន។ បន្តតាមទៀតទៅ Pacific នាវាផ្ទុកយន្តហោះ USS Abraham Lincoln ដែលវាមានផ្ទុកយន្តហោះ USS Essex និងនាវាចម្បាំង31គ្រឿងផ្សេងទៀតព្រមទាំងនាវាមួយទឹកចំនួន3គ្រឿងកំពុងស្ថិតនៅក្នុងកោះ Hawaii ចូលរួមក្នុងសមយុទ្ធ Rim of the Pacific Exercise ដែលនឹងបញ្ចប់នៅថ្ងៃប្រហស្តន្ទឹមនឹងនេះកេហតម្ពួរតាមដានកោះ Hawaii បានបង្ហាញអំពីយន្តហោះយុទ្ធា CX 130J Combat Kingders ចំនួន2គ្រឿងបានទៅដល់កោះ Okinawa យន្តហោះយោធាຂະຫນາດធំទាំង2គ្រឿងនេះត្រូវបានអមនៅយន្តហោះយោធា KC 135 Stratotankers ជាច្រើនគ្រឿងដែលជាយន្តហោះចាក់ប្រេងពីលើអាកាសដំឡើងឡើយយោធាអាមេរិកបានបង្ហាញនៅជំហរជំទាស់នឹងដំណើរទស្សនកិច្ចរបស់លោកស្រី Pelosi ប៉ុន្តែកាលពីថ្ងៃពុទ្ធសัปดาห์មុនឧត្តមសេនីយ៍ Mark Milley ដែលជាប្រធានអគ្គសេនាធិការចំរោះរបស់សរដ្ឋអាមេរិកដែលបាននិយាយអំពីការធ្វើដំណើររបស់លោកស្រី velocity ថាយើងនឹងធ្វើអ្វីដែលចាំបាច់ដើម្បីធានាសวัสดิភាពនៃដំណើរទស្សនកិច្ចនេះ